មិត្តភ័ក្តិអ្នកទាំងអស់គ្នាដូចមិត្តភ័ក្តិខ្ញុំអត់និយាយទៅនៅភ្នំពេញដូចគ្នាប៉ុន្តែអត់សូវបានជួបគ្នាទេយូរយូរជួបគ្នាម្ដងហើយពេលជួបម្ដងម្ដងគឺវល់បែកខ្ទីតែម្ដងហើយពួកខ្ញុំវិញគឺមិត្តភ័ក្តិគ្នាតាំងពីរៀនវិទ្យាល័យមកម៉េះបើគិតទៅ12ឆ្នាំហើយហើយមិត្តភាពមួយនេះគឺនៅតែដដែលទៅណាមកណាផ្អើលគេនឹងនិយាយទៅបាននៅចិត្តពួកគាត់សប្បាយចិត្តមែនតើហ្មងណាពួកខ្ញុំណាត់គ្នាមកផឹកកាហ្វេនៅម្ដុំបឹងកក់ពេលមកដល់ម៉ែថ្លៃអើយកន្លែងគេឡើងណែនផ្អឹសហកកន្លែងចូលអង្គុយអត់មានទេអញ្ចឹងក៏នឹងគ្នាសម្រេចចិត្តដើរចេញទៅរកកន្លែងផ្សេងមុនដំបូងថាទៅរកអាន់ឆាញ៉ាំអញ្ចឹងណាតែទៅដល់កន្លែងហ្នឹងគឺគេមានកាហ្វេដែរអញ្ចឹងក៏សម្រេចចិត្តថាញ៉ាំកាហ្វេញ៉ាំមច្ឆាវិញតែមានតែញ៉ាំកាហ្វេអីញ៉ាំមច្ឆាហើយនឹងអឺតែក្រូចឆ្មានិយាយទៅអើយហើយទៅដល់កន្លែងនោះអត់មានកន្លែងអង្គុយទៀតមានតែកន្លែងអីគេដែលគេនៅដាក់ដេកួថតរូបក៏នៅគ្នាទៅអង្គុយនៅហ្នឹងទៅដោយសារតែខ្ជិលដើរថ្ងៃក្តៅពេក ចង់និយាយថាមុខ4នាក់ដែលគេអត់អង្គុយចាំអត់មានតែអង្គុយ តែដើរលេងជុំគ្នាម្ដង ប្រិមាណយកមកបីចាំយក introvert យកអត់ទេតា introvert go អេមកដល់រំហងណាអេរំមួយរំមួយចូលចូលឈៀណាដាក់ឲ្យមួយចា behind the scene នៅក្រៅរូបភាពស្អាតស្អាតអឺហ៎cameraman អូ smile 1 2 3ស្លប់ sexy ស្លប់អេដាក់បងអូននេះដូចជើងមកមើលអឺឆ្កែប្រែមិនជឿ តើអត់ចាចាមើលបាយទៅក្រោយស្អាតវីដេអូស្អាតជាងបងអមេមកលឿនតិចក្បាលអមេអេគេស្កេនពីដៃឯង តែបងអូនមែនទេ យកទៅក្រោយស្អាតអូស្អាត លក់យក background តែវាបាំង background ហ្នឹងវាឃើញ មកដូចយើងនៅលើបប ក៏ដែរតែដែរ ជំរាបសួរ ចាំវីដេអូឯណា ចាយជាន បាទ bye bye អរេដល់ទៀតដល់ទៀត មកឲ្យដាក់ដៃបិទមក ដល់ចូលអត់ អត់ដល់តែចូល បងប្អូនមើលកញ្ចក់វានេះហើយវាឲ្យខ្ញុំជួយលុកយកទូរស័ព្ទឲ្យ យកឲ្យតិចទៅអត់ដល់ឲ្យវាឲ្យថតវីដេអូ ដល់ហើយគេថតដល់នេះហើយខ្ញុំមកសួរចាំអស់ទៀត ថតរូបមកថតគ្នាអស់ មកចូលមួយចាំអួតនឹងឲ្យគេមើល អោ friend Facebook អត់ជូទេបែរនឹងបើបើជូវាប្រឡាក់ អឺបើគឺបែរជាខចូល កុំថៃមានអីអូអត់ចូលទេអូអត់យកអូនមកលេណាគេចេះអូយ៉ាង ច្បាប់ អេជុំបាត់មកអីគេណា យើងមិនមើល បាច់ថតមកជាប់ទេតែ stop វីដេអូសិនថតនេះអ្នក iPhone នេះមកថតអី30 stop អត់ជាប់ទេគៀងនេះយកនេះចង់អត់ឡើងអូចូលមកឃើញអត់អឺអត់ចូលនេះបងប្អូនចាថតថតនេះអត់ដឹងធ្វើអីធ្វើធ្វើទៅវាធ្វើអីក្មេងៗបាច់ខាងចេញដើរលេងចេញដើរលេងម្ដងណែណាបានជុំគ្នា2ឆ្នាំជុំគ្នាម្ដងនិយាយស្ពេកលើតែជុំគ្នាមួយឆ្នាំមួយឆ្នាំជាងឆ្នាំ2ឆ្នាំលើអត់ចេញឆ្នាំមុនគ្នាដែរអត់ចេញគ្នាលើ2ឆ្នាំឬ2ឆ្នាំទៅឆ្នាំដែរមួយឆ្នាំជាងម្ដងពីរឆ្នាំជាងឆ្នាំពីរឆ្នាំ ម៉ែរេមើលនេះយកអានឆា អាចចាយ អាហ្នឹងគេជាប់គ្នាមុនវាក្តារ coffee អី តន់ទេអញតែកុមារតន់ហើយ ទេបាត់ការចាំ បើហ្នឹងហើយចាំវាថតបំដាក់អាហ្នឹងគេដាក់អីគេ ម៉ែហានេះបាយអឺលយอ่ะ បន្ទាប់ពីផឹកមកឆារួចឥឡូវចេញទៅរកញ៉ាំអីម្ដងនិយាយទៅញ៉ាំអីនៅចិត្តចិត្តនឹងចឹងណានៅម្ដុំបឹងកក់យើងហ៎កន្លែងដូចញ៉ាំហ្នឹងនៅទល់មុខនៅមុខហ្មងនៅមុខ view park ហ្មងហើយកន្លែងគេហ្នឹងគឺអាហារឆ្ងាញ់តម្លៃសមរម្យហើយដើរទៅទេសភាពស្អាតមែនតើនិយាយមែនថតទៅដូចនៅស្រុកគេចង់ថ្ងៃផ្ទៃមេឃផ្លូវដើរនិយាយមែនថាស្អាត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 សាហាវហ្មងណាមើលមើលអ្នកទាំងអស់គ្នានេះគឺថតចេញពីទូរស័ព្ទ iPhone ធម្មតាធម្មតាទេហើយមើលទេសភាពនៅស្រុកខ្មែរយើងអត់ចាញ់ស្រុកគេទេមិនបាច់ចាំបាច់ទៅដល់ស្រុកគេទេត្រឹមស្រុកខ្មែរនៅដើរលេងអស់ទៅហើយឥឡូវ view park ហើយនៅម្ដុំបឹងកក់អីហ្នឹងគេបើកកន្លែងដើរលេងកន្លែងញ៉ាំអីកន្លែងផឹកកាហ្វេច្រើនមែនតែនហ្មងណាអញ្ចឹងតនេតនេអីអាចមកម្ដុំបឹងកក់បានហើយនៅហ្នឹងក៏សម្បូរមានអ្នកដើរហាត់ប្រាណដែរហើយមើលអ្នកនរគ្នាមើលទស្សនភាពខ្ញុំថតនេះវាស្អាតខ្លាំងប៉ុណ្ណានេះថតហើយគ្រាន់តែយកមកកាត់វីដេអូហ្នឹងគឺចង់ទៅទៀតហើយនិយាយទៅគឺអឺ ខ្ញុំ អត់មានពាក្យអីនិយាយច្រើនទេដឹងថានៅបឹងកក់ឥឡូវ update សាហាវ ហើយយល់ តាំងថ្ងៃចា ពីរបី នៅបានចឹងទៅយកថ្ងៃ បីពីរបី អញចង់សោយថ្ងៃមក អឺលួយមែនតា ឥឡូវដើរមកដល់កន្លែងញ៉ាំអីហីនៅហាងដឹកញ៉ាំនៅមុខ View Park Mall យើងហ្នឹងមកដល់ភ្លាមគឺកំងផ្លែតតែម្ដងអ្វីដែលញ៉ាំមុនគេគឺទឹកស្រេកទឹកខ្លាំងដោយសារតែមុននឹងញ៉ាំមច្ឆាញ៉ាំតែក៏ឆ្មាហ៎ហើយយើងក៏ជជែកគ្នាលេងសម្ដែងធ្វើថតវីដេអូអីចឹងណានិយាយតែវីដេអូនេះគឺពឹងឲ្យបងបងអ្នកបុគ្គលិកនៅនឹងគាត់ជួយថតឲ្យណាដើម្បីទុកជាអនុស្សាវម៉ៅអូអនុស្សាវរីយ៍ទុកពេលណាតនេតនេអស់មើលឡើងវិញចឹងណាហើយអ្នកទាំងអស់គ្នាមកហូបនៅហ្នឹងតម្លៃសមរម្យហើយឆ្ងាញ់ហើយអឺវាថាមានចំនួនច្រើនណាបរិមាណវាច្រើនណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមើលដល់ចប់ហើយកុំភ្លេចជួយ subscribe, follow, comment, like, share អីម្នាក់មួយផងណាអរគុណច្រើន Love you, love you.